លោករីទីងហិកឆ្លើយតបទៅនឹងខាស៊ីមីរ៉ូបន្ទាប់ពីមានការរិះគន់យ៉ាងខ្លាំងចំពោះការលេងរបស់គាត់ព័ត៌មានរៀងរាល់ម៉ោងនាំមកជូនលោកអ្នកដោយ CSB Sport Official អ្នកចាត់ការទូទៅរបស់ក្រុមបីសាយក្រហម Manchester United លោករីទីងហិកបានទទូចថាកីឡាករខាស៊ីមីរ៉ូនៅតែជាកីឡាករសំខាន់មួយរូបសម្រាប់ Manchester United បើទោះបីជាបានទម្លាក់ទៅជាខ្សែបម្រើកណ្ដាលនៅក្នុងវគ្គផ្ដាច់ព្រ័ត្រ FA Cup ទៅនឹង Manchester City កាលពីខែឧសភាក៏ដោយដោយកីឡាករវ័យ32ឆ្នាំរូបនេះដែលជាអ្នករកចំណូលបានច្រើនជាងគេបំផុតនៅ Manchester United បានប្រឈមមុខនឹងការរិះគន់យ៉ាងខ្លាំងចំពោះការលេងរបស់គាត់នៅបានសប្តាហ៍ចុងក្រោយនៃរដូវកាលមុនបន្ទាប់ពីបរាជ័យក្នុងលទ្ធផល4ទៅនឹង0ទៅលើក្រុម Crystal Palace យ៉ាងណាមិញសម្រាប់ការប្រកួតវគ្គផ្ដាច់ព្រ័ត្រ FA Cup របស់ Manchester United ទៅនឹង Manchester City នោះ Casemiro ត្រូវបានតែងតាំងជាកីឡាករបម្រុងដំបូងដែលលោក Erling Haaland ប៉ុន្តែខ្សែបម្រើរនេះត្រូវបានដកចេញជាបន្តបន្ទាប់មុនពេលដែលចាប់ដើមការប្រកួតដោយសារតែបញ្ហារបួសសរសៃពោះ United បានបន្តយកឈ្នះក្នុងលទ្ធផល2ទៅនឹង1លើ Manchester City ដើម្បីឈ្នះពានរង្វាន់ FA Cup ដែលជាសមិទ្ធផលដែលមនុស្សជាច្រើនបានជឿថាបានរារាំងរាជការរបស់លោក Erling Haaland ពីការបញ្ចប់នៅ Manchester United នេះអំពីការខកខានរបស់ Casemiro សម្រាប់ការធ្វើដំណើរទៅ Wembley លោក Erling Haaland បាននិយាយថាអ្នកត្រូវតែធ្វើការជ្រើសរើសអ្វីដែលចាំបាច់សម្រាប់ការប្រកួតពិសេសនោះប៉ុន្តែគាត់គឺជាកីឡាករដ៏សំខាន់មួយនាក់គាត់គឺជាអ្នកដឹកនាំហើយគាត់អាចបង្កើតភាពខុសគ្នាសម្រាប់ក្រុមរបស់យើងគ្មាននរណាម្នាក់អាចលេងគ្រប់ប្រកួតបានទេវាមិនអាចទៅរួចខាស៊ីមីរ៉ូត្រូវបានផ្សារភ្ជាប់យ៉ាងខ្លាំងជាមួយនឹងការផ្លាស់ប្ដូរទៅកាន់ Zadi Pro League ប៉ុន្តែបានធ្វើដំណើរជាមួយនឹងក្រុម United សម្រាប់ដំណើរទេសចរមុនរដូវកាលរបស់ពួកគេនៅសហរដ្ឋអាមេរិកនៅពេលសួរថាតើគាត់នឹងរំពឹងថាខាស៊ីមីរ៉ូនឹងនៅ Old Trafford ដែរឬទេលោក Erling Haaland បានឆ្លើយថាកីឡាករទាំងអស់នៅទីនោះប្រសិនបើពួកគេចង់លេងឲ្យយើងហើយពួកគេមានគុណភាពនោះខ្ញុំសង្កេតថាពួកគេនឹងបន្តរួមចំណែកដល់ក្រុមរបស់យើង